មានអ្នកខ្លះដាក់ពាក្យជប់ប្រឡងអ្នកខ្លះគេអាងបងអ្នកខ្លះអាងខ្សែតែប៊ីរ៉ាក្មេងនេះវាលុយដែរ សម្រាប់ខ្ញុំគឺសប្បាយចិត្តខ្លាំងមែនទែននៅពេលដែលខ្ញុំបានឡើងមកដល់ឆាក Cambo Rapper គឺខ្ញុំឃើញឆាកដ៏ធំហើយនឹងបងប្អូនចូលរួមច្រើនខ្លាំងមែនទែនក្នុងថ្ងៃដែលខ្ញុំឡើង perform ហ្នឹងហើយអ្វីដែលសំខាន់ទៅទៀតនោះគឺខ្ញុំបានឃើញ coach ទាំង4រូបគឺមានភាពស្រស់ស្អាតខ្លាំងមែនទែនហើយនៅពេលដែលខ្ញុំបាន rap បាន4បាគឺខ្ញុំឃើញ coach ទាំង4រូបគឺបានសម្លឹងមកមើលខ្ញុំដោយក្រសែភ្នែកមួយដ៏មោះមុតធ្វើឲ្យខ្ញុំមានអារម្មណ៍ថារំភើបផងភ័យផងអផងប៉ុន្តែខ្ញុំនៅតែជំនះចិត្តខ្លួនឯងបានក៏ដូចជា coach បានគឺខ្ញុំនៅតែព្យាយាមសម្លឹងទៅគាត់ហើយខ្ញុំនឹងបញ្ចេញសមត្ថភាពធ្វើនៅពេលនោះគឺបានល្អគួរសមដែរធ្វើឲ្យ coach បានគូបតង់យករូបខ្ញុំបាទចំនួន2នាក់ហើយនៅក្នុង coach នោះដែរគឺខ្ញុំបានយកទៅលើបង Tempo ហើយខ្ញុំអរគុណ coach ទាំងពីរនាក់ដែលបានគោះប៊ូតុងយករូបខ្ញុំបាទខ្ញុំនឹងសន្យាថាខ្ញុំនឹងប្ដេជ្ញាចិត្តនឹងធ្វើអ្វីថ្មីឲ្យបងប្អូនទាំងអស់គ្នាដែលគ្រប់គ្រងរូបខ្ញុំបាទនៅវគ្គបន្ទាប់ធ្វើឲ្យប្លែកៗហើយមានអ្វីដែលថ្មីជូនបងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងអឺសូមចិត្តបងប្អូនទាំងអស់គ្នាឲ្យបើកបេះដូងទទួលយករូបខ្ញុំបាទគឺ YC Bira ដាក់ចូលក្នុងបេះដូងបងប្អូនទាំងអស់គ្នាហើយនឹងគ្រប់គ្រងរូបខ្ញុំបាទម្នាក់ផងដែរដូចនេះជួបជាមួយខ្ញុំបាទ YC Bira នៅក្នុងកម្មវិធី Cambo Rapper Cambo Bar Future Star។